បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបប៉ុស្តិ៍ job announcement នៅក្នុង profile ដែលយើងបានបង្កើតជាដំបូងអ្នកទាំងអស់គ្នាចុចលើ profile នោះជាមុនសិននេះយើងចូលនៅក្នុង profile ហ្នឹងហើយចុចលើពាក្យថា content position នៅកន្លែងនេះអ្នកទាំងអស់គ្នាត្រូវដាក់បញ្ចូលព័ត៌មានទាក់ទងទៅនឹង position ដែលគេថាមុខតំណែងនោះជាមុនសិនដែលអ្នកទាំងអស់គ្នាជាធម្មតាបានត្រៀមទុករួចជាស្រេចហើយយើងគ្រាន់តែជា copy paste ចុចលើ position ហើយចុច add new title enter position title កន្លែងនេះខ្ញុំ copy paste ពីឯកសារដែលខ្ញុំបានត្រៀមទុកឧទាហរណ៍នេះជា position title ឬ marketing officer ខ្ញុំ paste description គឺជាកន្លែងដែលយើងពិពណ៌នាអំពី position ហ្នឹងអញ្ចឹងមានដូចនេះខ្ញុំ copy ដែរនេះគឺជាព័ត៌មានដែលទាក់ទងទៅនឹង position ហ្នឹងមុខតំណែងហ្នឹងហើយអ្នកខ្ញុំចុចពីរដងខាងក្រៅមកដើម្បីវា save នេះ save auto save detail គឺជាកន្លែងដែលយើងអាចជ្រើសរើសដូចជា schedule ទាក់ទងនឹងមុខតំណែងហ្នឹង full time part time ឬក៏ short time គឺ salary rank របស់ខ្ញុំ number of hire ហ្នឹងគឺកន្លែងដែលយើងអាចរើសថាតើ position ហ្នឹងយើងរើសចំនួនប្រមាណអ្នកខ្ញុំរើសដាក់ចុចនេះមកបាន2 location ជាកន្លែងមុខតំណែងដែលធ្វើការនេះគឺជា address របស់ស្ថាប័នតែយើងអាចឧទាហរណ៍មុខតំណែងនេះធ្វើការនៅកន្លែងខេត្តផ្សេងអញ្ចឹងអ្នកទាំងអស់គ្នាអាចចុចកន្លែងសញ្ញាចង្វាក់ហ្នឹងហើយ enter location title អញ្ចឹងដូចមុខតំណែងនេះគឺរើសនៅកំពង់ធំខ្ញុំសេចក្ដីថាកំពង់ធំចុច add address ហើយកន្លែងនេះអ្នកនរគ្នារើសតែខេត្តបានហើយដូចនេះយើងរើសតែខេត្តកំពង់ធំស្រុកអីអញ្ចឹងឧទាហរណ៍ចុច save អញ្ចឹងកន្លែងនេះគឺជា address ដែលមុខតំណែងនឹងធ្វើការហើយនេះគឺជា head office អញ្ចឹងអ្នកនរគ្នាចុចទៅលើ position នឹងម្ដងទៀតចុចលើ position title ហ្នឹង location ឬ location កំពង់ធំអូខេចុច add អញ្ចឹងនេះគឺជាកន្លែងដែល position នឹងធ្វើការតមកទៀត duty គឺជាតួនាទីឬក៏ជាភារកិច្ចរបស់មុខតំណែងហ្នឹងបាទនេះរបស់ខ្ញុំគឺ responsibility គឺ duty ហ្នឹងយើង copy ផាសហើយចុចសញ្ញាបូកនេះដើម្បី add បញ្ចូលនៅក្នុង duty ហ្នឹងហើយ skill គឺជាតម្រូវការលក្ខខណ្ឌសម្រាប់មុខតំណែងហ្នឹងដែលយើងត្រូវបានជ្រើសរើសអញ្ចឹងខ្ញុំមាន skill copy អស់គ្នាអាចចុចកន្លែងនេះដើម្បីវាធ្លាក់នេះយើងផាសលើហ្នឹងមកហើយអ្នកនរគ្នាសង្កេតមើល experience ហ្នឹងគឺវាដិតអញ្ចឹងមានន័យថានេះរុញមកមុខដូចនេះរុញមកមកនេះស្មើគ្នារុញមកមុខអូខេចេះបែបចេះ requirement គឺជាកម្រិតវប្បធម៌នៃមុខតំណែងហ្នឹងវាជា bachelor master ឬក៏ធ្វើ high school អីចឹងជាដើមអញ្ចឹងខ្ញុំរើស bachelor classification ឬក៏គឺជា category នៃមុខតំណែងហ្នឹងយើងអាចរើសឲ្យសមស្របជាមួយនឹងមុខតំណែងហ្នឹង marketing officer អញ្ចឹងខ្ញុំអាចដាក់ថាYBU មក business administration ហ្នឹងជា category ចុចលើសញ្ញាបូកមកធ្លាក់មកអញ្ចឹងហើយយើងអាចរើសយ៉ាងច្រើន2ឬក៏3ហើយមួយទៀតទៅ marketing អញ្ចឹងខ្ញុំអាចវាយពាក្យថា sale and marketing អញ្ចឹងសម្រាប់មុខតំណែងនេះខ្ញុំរើស2បន្តមកទៀតអ្នកនរគ្នាចុចលើពាក្យថា position គឺវានេះគឺជា position ដែលយើងបានដាក់
បន្ទាប់ពីអ្នកទាំងគ្នាបានដាក់បញ្ចូលព័ត៌មានទាក់ទងទៅនឹង position រួចមកហើយអញ្ចឹងអ្នកទាំងគ្នាអាចចូលទៅបង្កើត job ad នេះចុចទៅលើពាក្យថា job ad ចុចពាក្យ add new ជាដំបូងអ្នកទាំងគ្នាចុចទៅលើ position មានន័យថាយើងដាក់បញ្ចូលនៅ position ដែលយើងបានបង្កើតមិញអញ្ចឹងចុចលើ marketing officer ហ្នឹងអ្នកហើយចុចលើសញ្ញានេះចឹងមានថាយើងអាចដាក់ចូលក្នុងហ្នឹងហើយចឹងបន្តមកទៀតអ្នកទាំងគ្នាចុចទៅលើពាក្យ introduction គឺជាកន្លែងដាក់បញ្ចូលព័ត៌មានអំពី background របស់ស្ថាប័នឬក៏ project សម្រាប់មុខតំណែងហ្នឹងឧទាហរណ៍ដូចនេះគឺជា background របស់ profile ឬក៏ជា project របស់ខ្ញុំហើយផាកន្លែងហ្នឹងមកហើយវា auto save បន្តមកទៀតចុចលើ application គឺជាកន្លែងដាក់បញ្ចូលព័ត៌មានអំពីរបៀបក្នុងការដាក់ពាក្យសម្រាប់មុខតំណែងហ្នឹងបាទនេះគឺជាកន្លែងនេះគឺជាព័ត៌មានសម្រាប់ដាក់ពាក្យខ្ញុំ copy មកបាទ interest candidate please submit CV អញ្ចឹងទៅហើយយើងប្រាប់ថា only shortlist candidate will be contact នៅកន្លែងហ្នឹងបន្តមកទៀត position យើងបានដាក់ហើយ parcel រំលងចូល contact បន្តមកទៀតអ្នកនរគ្នាជ្រើសរើស contact detail ចុចលើពាក្យ contact ជ្រើសរើស email និងលេខទូរស័ព្ទសម្រាប់អ្នកដាក់ពាក្យទំនាក់ទំនង phone and email អញ្ចឹងអ្នកនរគ្នាចុចលើហ្នឹងមកនេះគឺជា email លេខទូរស័ព្ទ address location គឺជាទីកន្លែងរបស់ស្ថាប័ន head office របស់យើងដើម្បីអ្នកដាក់ពាក្យអាចយកទៅដាក់ hard copy បានអញ្ចឹងយើងជ្រើសរើសអានេះមកហើយចុចញ៉ាំបូក link គឺជាកន្លែងដែលដាក់ដូចជា website Facebook page អីជាដើមចង់ដាក់ link website អញ្ចឹងចុចទៅលើសញ្ញានឹងមក enter link URL ឧទាហរណ៍យើងដាក់ www. ហើយចុចលើសញ្ញាបូកនឹងមកអញ្ចឹងមានតែដាក់ចូលហើយរស់ហើយអ្នកទាំងនេះចុចលើ job ad ម្ដងទៀតចុចទៅលើ marketing officer ហ្នឹងចុចលើពាក្យ context ឬវានៅខាងនេះបាទនេះ download នេះគឺជាកន្លែងដែលអ្នកទាំងគ្នាអាច upload attach file បានអញ្ចឹងអ្នកទាំងគ្នាអាចចុចកន្លែងនេះឧទាហរណ៍អ្នកទាំងគ្នាមាន TR មានអីផ្សេង GD ហើយអញ្ចឹងអ្នកទាំងគ្នាអាច upload រឿងពោះអត់អស់អញ្ចឹងទៅពោះមានច្រើនអញ្ចឹងយើងអាច upload ចុចលើយ៉ាងច្បាក់នឹងម្ដងទៀតមកហើយចុចពាក្យ upload ទៅរក file នៅក្នុង local drive របស់អ្នកទាំងគ្នាដល់ខ្ញុំមានដែរនេះ TR យ៉ាងឧទាហរណ៍យើងចុច open មកអញ្ចឹងអានេះគឺយើងបាន upload TR មួយឯងអញ្ចឹងបើអានេះគ្រាន់តែយើង upload ទេអត់តាន់ដាក់ចូលទេអញ្ចឹងអ្នកនរគ្នាចុចទៅលើពាក្យ job ad ម្ដងទៀតចុចលើ marketing officer ហ្នឹងចុចលើ download ហើយអ្នកនរគ្នាអាចរើសបានដែរនេះអញ្ចឹងចុចលើ TR ហ្នឹងចុចសញ្ញាបូកមានថាដាក់ចូលបានហើយបន្ទាប់ពីអ្នកនរគ្នាបានបំពេញព័ត៌មានទាក់ទងទៅនឹង job ad ហ្នឹងអស់ហើយគ្រប់ហើយ introduction application information position contact download មកទេអញ្ចឹងអ្នកទាំងចុចទៅលើ job ad នឹងម្ដងទៀតចុចទៅលើសញ្ញា3ជាន់ហ្នឹងហើយចុចពាក្យថា complete confirm នៅពេលនេះអ្នកទាំងគ្នាបាន complete នៅក្នុង pending confirm ហើយនៃ job announcement របស់អ្នកទាំងគ្នាប៉ុន្តែវាអត់ទាន់ live នៅលើ website ទេគ្រាន់តែវានៅក្នុង pending ឯងបើអ្នកទាំងគ្នាចង់មើលរបៀបថាយើងពោះហ្នឹងវានៅកន្លែងណាអញ្ចឹងយើងអាច preview ឲ្យបានចុចកន្លែងហ្នឹងម្ដងទៀតចុចកន្លែងសញ្ញា3ជាន់ហ្នឹងមកយកពាក្យថា preview ចុចលើ preview copy link URL ហ្នឹងមកហើយអ្នកទាំងគ្នាផាសកន្លែងនេះ enter បាទនេះអ្វីដែលយើងពោះមិញនេះគឺជា person title marketing officer នេះគឺជា announcement description ហើយនេះគឺ announcement position marketing officer ពីចំនួន2នៅកំពង់ location នៅកំពង់ធំអានេះ salary rank អញ្ចឹងទៅហើយនេះគឺ purpose នៃ position ហ្នឹងអានេះគឺជា duty requirement ហើយ application information អញ្ចឹងទៅអូខេខាងនេះអ្នកនរគ្នាសង្កេតមើលមាន contact detail មាន address contact name phone number email ហើយនិង website processing date នៅកន្លែងនេះអញ្ចឹងនេះអ្វីដែលយើងបានពោលបាទអរគុណច្រើនអ្នកទាំងគ្នាដែលបានមើលវីដេអូនេះសង្ឃឹមថាអ្នកទាំងគ្នាអាចនឹងអនុវត្តបាន